បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមកទីសក្ការៈបូជារបស់លោកតាឃ្លាំងមើលនេះមានលោកតាឃ្លាំងមើលនេះទីសក្ការៈមកសុំដេកជាបារមីទីលោកតានឹងលោកជំទាវខណ្ឌខៀវដើម្បីជួយដល់វីរៈកងតបនៅជួរមុខយើងបាទដើម្បីវៃប្រឆាំងសត្រូវមានកម្លាំងដេកជាខ្លាំងបាទនៅនេះនៅកន្លែងកាត់គ្រោះកាត់គ្រោះនេះដំរីដំរីគឺថាអត់ស្គាល់ដំរីទៅ នេះលោកតាលោកតាខាងមឿងនឹងជំទាវខាន់ខៀវនេះកន្លែងនេះឈោកកន្លែងនេះបូជាបច្ច័យលោកតាលោតកន្លែងហ្នឹងលោកតាបានសូមគោរពលោកតាឯគោរពអរគុណលោកតាក្លែងមើលលោកជំទាវដែលបានជួយដល់ប្រជាពលរដ្ឋខ្មែរបាទនិងជួយប្រទេសកម្ពុជាឲ្យរស់រានមានជីវិតបាទអរគុណសូមគោរពលា។